那个哦 ，Hello，正哦，哎，你用那边用的，吃不了，你们吃什么呀？你们创业项目的，这都能搞过呢。sang ở bên quanh nhà trường về môn chấp đám cứ nhau mọi nhà nó nên đọc hưởng mùi nó không thơ mà nó là bây giờ thơ nó cứ vì miền quanh nhà trường này thế nhưng mà nó đó thì rôm tới thơ thơ mà nó không ai là nào miền quanh nhà quanh nhà mỗi miền thêm ọt គោរពច្បាប់ចូលគួតទី2ធីមមានគេលេងឲ្យក្លុកខ្ញុំហើយទី3មានមនុស្សមួយចំនួនទៀតក៏បានចូល tournament គាត់កោខ្ញុំហ្នឹងឯងដូចជាលេងឲ្យគេហើយខ្ញុំបានថ្ងៃដែល tournament ផឹកមិញហ្នឹងគឺមានធីមមួយដែលត្រូវបានមានអ្នកលេងឲ្យហ្នឹងហើយហើយបន្ទាប់មកខ្ញុំបានចាប់បានខ្ញុំដឹងដៃខ្ញុំបានសួរទៅគាត់ហើយគាត់ក៏ព្រមប្រាប់ខ្ញុំហើយគាត់ឆ្លើយហើយទៅខ្ញុំបាននិយាយថាមិនបានខ្ញុំខំដាក់ឲ្យចូលលេងមិនបានធ្វើអញ្ចឹងមិនបានឲ្យគេលេងឲ្យអញ្ចឹងហើយម្នាក់ហ្នឹងខ្ញុំស្គាល់ហើយបន្ទាប់មកខ្ញុំយកស៊ីនសូនឹងយកទៅផងក្នុងក្រុមហើយគេបានចាប់មកស៊ីនសូនឹងគេថាខ្ញុំនឹងដាក់តើគ្នាឯងចូលលេងអញ្ចឹងណាខ្ញុំចង់ប្រាប់បើចេះធីមមកចូលនឹងខ្ញុំដាក់ឲ្យចូលលេងទី1គឺពួកគាត់រេជីស្ទ័របានមុនឃើញលេខដែលធីមដែលខ្ញុំដាក់រេជីស្ទ័រខ្ញុំដាក់លេខរៀងពីក្រោយអត់ដោយសារតែសិតតែធីមដែលរេជីស្ទ័របានមុនទី2គឺគាត់អត់ធ្លាប់ចូល tournament ហើយទី3គឺធីមពួកនឹងអាចនិយាយបានថាអ្នកខ្លះខ្ញុំស្គាល់ដោយសារតែខ្ញុំទុកចិត្តថាពួកគាត់ចូលមកអត់ក្លុកខ្ញុំយល់អត់ឃើញធីមបងមិញអ្នកអត់ខ្ញុំស្គាល់មួយគាត់ក្លុកខ្ញុំមកឡេតមកអីចឹងហើយសុំដូ member ដូចញ៉ៃញ៉ៃចឹងវាប្រហែលចឹងបើនិយាយទៅអ្នកនរគ្នាអត់យល់ថាវាប្រហែលមកនិយាយចំថនមិនវាមិនស្រួលទេគ្រឿងហូតហើយបើនិយាយទៅខ្ញុំអីខ្ញុំចង់និយាយមានតែប៉ុណ្្នឹងគាត់យល់អីខ្ញុំចង់និយាយឲ្យគាត់មកដល់ធ្វើចឹងចឹងណាស់ខ្ញុំហ្នឹងឯងអីខ្ញុំចង់និយាយមានប៉ុនដូចខ្ញុំនិយាយចឹងគឺថាខ្ញុំបើតាខ្ញុំគិតបងនិយាយទៅវាមិនស្រួលម៉ែនេះម្នាក់ឯងៀបចំថាមិនមួយហើយរឿងរហូតអញ្ចឹងថ្ងៃក្រោយទៅខ្ញុំគិតថាប្រហែលជាគេអ្នកបានចូលគេសុខចិត្តតែអ្នកអត់បានចូលគេអត់សុខចិត្តគេក្លុកខ្ញុំដូចតែសុំគេលេងឲ្យហើយទៅឆ្លោះគ្នាមួយអ្នកផ្សេង
ដល់ពេលរឿងមករឿងមកខ្ញុំគេ report មកខ្ញុំខុសខ្ញុំទៀតវាអញ្ចឹងយាយទៅអត់ខ្ញុំមិនដែរត្រូវខ្ញុំខុសរហូតហើយខ្ញុំឈប់និយាយអញ្ចឹងអីខ្ញុំចង់និយាយខ្ញុំបកស្រាយខ្ញុំមិនអបកស្រាយអស់តែប៉ុណ្្នឹងឯងអូខេហើយអសុំចាំផ្លែខ្ញុំពងរៀបចំcheck 1 2 3ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែស្ដាប់នៅបទនេះជីវិតគឺជាការតស៊ូមែនហើយបើអ្នកមិនតស៊ូអ្នកនឹងមិនទូបានជោគជ័យនោះទេកុំធួទឹកមុខដូចមងសៅខ្ញុំនឹងសិតទេអ្នកនឹងខោយគេស្ដីឲ្យមិនតិចមិនទួចអ្នកក៏អន់ចិត្តនឹងគេទៅហើយប្រាំអ្នកហើយតាំងពីតូចដល់ធំអ្នកធ្លាប់តស៊ូទោះយ៉ាងណាព្រោះឆាកជីវិតយើងមើលមិនឃើញទៅតែតស៊ូលុះមរណៈកុំយកការងាររបស់ខ្លួនឯងទៅប្រៀបធៀបនឹងអ្នកធំគេរើបានច្រើនយើងរើបានតិចគិតសពសពទៅដូចមិនសមឲ្យតែតស៊ូមិនយូរមិនឆាប់អ្នកពិតជាទទួលបានហើយលទ្ធផលអ្នកអ្នកខំប្រឹងពីក្ររហូតដល់មានបានខ្ញុំឆោតចាស់ចាស់សួរខ្ញុំតែមិនថាក្តីស្រមៃខ្ញុំជឿវិញខ្ញុំអួតប្រាប់គាត់ថាខ្ញុំធំឡើងខ្ញុំនឹងខ្លាចជាមហាសេដ្ឋីគាត់ប្រាប់ខ្ញុំវិញថាសម្ដីបោះចៅនឹងខ្លាចទៅជាការពិតបើសិនជាចៅខំរៀនខំសូត្រហើយមិនលះបង់គំនិតដូច្នេះទៅមានក្តីស្រមៃស្រមៃទាំងកណ្ដាលថ្ងៃកុំខ្វល់ពីអ្នកដទៃវាតម្លៃមើលលើរូបយើងដល់ពួកយើងទាំងអស់គ្នាកុំទៅខ្វល់នឹងពួកវាចង់ពួកវានិយាយអីក៏និយាយទៅពេលពួកវាមាននិយាយអីក៏ត្រូវកុំសើស្រាំនោះកុំនៅវិជ្ជមានអួតហ៊ានធ្វើគ្រប់យ៉ាងអានៅពីសំដីនិយាយបានក៏ចេញនិយាយទៅរួចដល់ពេលយើងធ្វើអ្វីមួយពួកវាជុំតថាអត់ផ្លូវឥឡូវពួកយើងត្រូវតែតស៊ូកុំឲ្យវាថាយើងលងខ្លៅខ្ញុំឆោចាស់ចាស់សួរខ្ញុំតែពីក្មេងតាក្តីស្រមៃខ្ញុំជឿវិញខ្ញុំអួតប្រាប់គាត់ថាខ្ញុំធំឡើងខ្ញុំនឹងខ្លាចជាមហាសេដ្ឋីក៏ប្រាប់ខ្ញុំវិញថាសំដីបោះចៅនឹងខ្លាចទៅជាការពិតបើសិនជាចៅខំរៀនកំសូត្រហើយមិនលះបង់គំនិតគុំលះបង់ប្រញាប់ចុះចាញ់ពេញវាសនាយើងនឹងមានឱកាសរៀនរកវិធីដោះស្រាយបញ្ហាត្រូវមានសង្ឃឹមព្រោះជីវិតយើងមានតម្លៃកម្ពុជាត្រូវការអ្នកសង្គមបានបងស្មារតី Yeah Hey man You know what it is Don't just keep on dreaming Get up and do it Never say ever Ready Listen upToo fast to live, too young to die Can't sleep with a dream, intoxicate all night Racing to my head, think of it last night I have a dream, let me clarify Let me purify, let me dignify Some could arch night, make a little gum style Damn shit, damn guy, you're so bunch of my die Gonna be alright, my friend Boom up your art, think sipping gin with a tonic Under the disco light, dream big do great You living like star Bên nạc cho lòng cắt, over sạc màu scat Tập đơn thả vật tình yêu bồn nát Tại đào mình through you, ain't no sure Được sign rồi sắt tam về hả, tam về hả We don't wanna live in this dream anymore Gotta get up and fight this motherfucking war All these haters, such a pain in our chest Chọn chênh tư ở chingai, you know what? We are the best Yeah We just keep on dreaming Yeah, you are right, man Never ever give it up Get your ass up and make it happen Haters gonna do what we are doing, man Let's go Damn, always keep your hope alive If you really wanna rise up in the sky Never ever give it up and keep trying Hope will work hard, keep struggling Make yourself shine like the sun Reach your goal, make an itch and everyone stun Chasing dream really is the astronauts Ladies really need to twerk and bun I learned it all from some rest When I tired of another The middle of this come Get everything I could come But I'm crying for a clue And all child Go back up and all the time Come none of it's not Go to quality being not getting jade But go back up clean by the guys Ay Get the cut, get the car by the choke jade Third band song
្រមៃយ៉ា Operation Reason YT រួមជាមួយនឹងខ្ញុំបាទពន្លឺយ៉ា My PrideThe battle for the Halcyon Fold has begun.
ៅហ្នឹងខ្ញុំចង់និយាយថាអូខ្ញុំយ៉ាចឹងចង់និយាយអូថ្ងៃហ្នឹងខ្ញុំសុំជួយទៅធីមចង់ក្រោយហ្នឹងចង់ចាំម៉ោង10អីចាំចាំធីមក្រោយម៉ោង10ហ្នឹងខ្ញុំអាចនិយាយបានអឺខ្ញុំរកមកសិនឡូMining has begun.
Double kill. Gold payout collected. Yes.
ស្ងាត់សូនឈឹងតើអូនឮបងស្រែកសួររកអូនទេបើសិនអូនឮឆ្លើយប្រាប់បងផងនាងមេបងនៅទីនេះកន្លែងយើងដើមស្នេហ៍យើងទាំងពីរមានគេប្រាប់ថាអូននៅក្បែរអ្នកថ្មីបាច់ការបាត់មួយចាំងត្រូវបានជុំដល់ដៃបងឮដូចនោះមានពាក្យស្ដីបានខំពូជានឹងចរណៃកាលពីសើមិញអូនបានប្រាំបងថានឹងនៅក្បែរបងថ្ងៃយើងដើមស្នេហាតែកន្លែងចាំងដែលយើងធ្លាប់សន្យាតែពេលនេះអូនបែរជានៅក្បែរគេទុកឲ្យបងឯងកើតជាពីតបែនតាំងថ្ងៃតែបេះដូងអូនសាងពីវ័យហេតុវ័យអូនសាង
ានព្រៃស្រីស្រវាចាំយប់ការថ្មីបោះចោលការបងឆ្នាំនិងអណៃកាលពីយប់ខ្ញុំខំមកបងប្រាប់ថាស្នេហ៍ស្នងចាំស្អែកជុំគ្នាអត់ទាំងយប់នៅខាងយូរសុំបាននៅក្បែរអូនដឹកដៃពុំងារតែនៅអូននៅក្បែរគេការស្នេហ៍សួររួមជាវាជុំតែស្លើតែមិនជឿប្រាប់ថាពុំងារពេលនេះវិញគេប្រាប់ថាអូននៅក្បែរអ្នកថ្មីបាច់ការបាត់មួយចាំងត្រូវបានជុំដល់ដៃបងលឺដូចនោះមានពាក្យអ្វីត្រូវស្ដីបានខ្ញុំហួចចិត្តនឹងចរណៃកាលពីសិលមិញអូនបានប្រាំបងថានឹងនៅក្បែរបងទេយើងស្គាល់នៅ Only miss the sun when it starts to snow Only know you love her when you let her go Whoa, whoa, only know you've been high when you're feeling low Only hit the road when you're missing home You only know you love her when you let her go But you let her go Look, see I remember when I met you as a sophomore Started out as friends, but I knew that we would want more Hit your favorite restaurant, with your favorite dress on That's one of my favorite Look, memories see. That I've kept on the road with me I know it's crazy how things change so quick Went from rock bottom to all this fame and shit But look, I couldn't love you, but I wished I could Cause I got hurt and closed you off and you understood But look, yeah, I should get on the list It's easy to fall off track These help us remember These battle scars don't look like the fate Don't look like the Something no one else could see Tell me what it means when your faith is falling beneath your knees And you can't breathe Everything you see reminds you of what you're not Or something you won't be You gotta take what you're given, that's how we live it Don't be mad at the system, it's simply how we've existed I hear a lot of people talking like they politicians And choose to be an accountant because it's safe in a business Not because they wanna do it, just because they heard it pays And who the fuck wants to be poor knowing that's how we've been raised Society is getting heavy, I can feel the weight The pressure of success is like 100 million pounds of shame And that's the reason I'm staying up late Trying to find a way to escape the stereotypes This day and age is making me feel like the only way I'll be happy Is getting signed to a label and making money through rapping I wanna share my emotion because this world is attacking The very principle of life that lets the people be happy If you don't have a reason to breathe, why even live? These battles cause our impressions of everything that it is
The battle for the Halcyon Fold has begun. Has begun.
Kill. You
final shit. Cheers.